ែនឆ្ងាយពីផែនដីដល់រូបបងហើយនឹងចរណៃត្រូវក្លៀបឆ្ងាយចេញពីគ្នាអង្គុយក្រោមដើមគ្រីស្មាស់រង់ចាំអូនមកនៅក្បែរសាសងស្នេហ៍ហាដូចគ្រីមុនតែមិនឃើញជីវ៉ាមកគ្រប់បងបងតាមសួរទៅមិត្តភេសងួនថានឹងនួនអូននៅទីណាតែគ្រប់គ្នាថាមិនឃើញជីវ៉ាទេបងខំរងចាំអូនសន្យាស្នូជួងរំពងអូ